ការជំរុញសេដ្ឋកិច្ចកូរ៉េតាមរយៈ Hallyu តើអ្វីជារលកកូរ៉េតើរលកកូរ៉េបានដើរតួនាទីក្នុងការចូលរួមចំណែកដល់សេដ្ឋកិច្ចកូរ៉េយ៉ាងដូចម្តេចខ្លះតោះតាមដានជាមួយគ្នារលកកូរ៉េឬពាក្យជាភាសាកូរ៉េហៅថា Hallyu និងជាភាសាអង់គ្លេសហៅថា Korean Wave ដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់យុវវ័យពីជុំវិញពិភពលោកអត្ថន័យនៃពាក្យរលកកូរ៉េនេះបើយោងតាមខ្លឹមសារបញ្យលដែលលេចឡើងក្នុងវចនានុក្រមមួយចំនួននោះគឺចង់សំដៅដល់បាតុភូតវប្បធម៌ប្រជាប្រិយកូរ៉េដែលត្រូវបានផ្សព្វផ្សាយនៅក្រៅប្រទេសជាពិសេសនៅតាមបណ្ដាប្រទេសនៅអាស៊ីហើយត្រូវបានគេប្រើប្រាស់យ៉ាងពេញនិយមដែលវាផ្ដើមបង្ហាញខ្លួនដំបូងតាំងពីអំឡុងចុងទសវត្សរ៍ឆ្នាំ1990មកម្ល៉េះសមាសធាតុសំខាន់ៗរបស់ Hallyu រួមមាន K-pop រឿងភាគកូរ៉េខ្សែភាពយន្តគ្រឿងសម្អាង K-fashion អាហារ Game Webtoon និងផ្សេងទៀតផងដែរការចូលរួមចំណែករបស់រលកកូរ៉េក្នុងវិស័យសេដ្ឋកិច្ចរលកកូរ៉េបានជំរុញឲ្យប្រទេសកូរ៉េខាងត្បូងក្លាយជាប្រទេសមហាអំណាចវប្បធម៌និងបានជំរុញសេដ្ឋកិច្ចរបស់ខ្លួនគួរឲ្យកត់សម្គាល់ Hallyu បានជះឥទ្ធិពលតាមមធ្យោបាយផ្សេងៗដូចជាទី1ការជំរុញឧស្សាហកម្មកម្សាន្ត K-pop បានក្លាយជាកម្លាំងសកលដោយក្រុម K-pop ដូចជា BTS Blackpink EXO ទទួលបានភាពជោគជ័យជាអន្តរជាតិក្រុមទាំងនេះបង្កើតប្រាក់ចំណូលពីការលក់តន្ត្រីការប្រគំតន្ត្រីទំនិញនិងវេទិកា stream យោងតាមរបាយការណ៍តែក្រុម BTS មួយបានរួមចំណែករាប់ពាន់លានដុល្លារដល់សេដ្ឋកិច្ចកូរ៉េខាងត្បូង K-drama ក៏ជាការនាំចេញដ៏សំខាន់ផងដែរភាពជោគជ័យជាអន្តរជាតិនៃស៊េរីដូចជា Squid Game Crash Landing on You 어디 다친 데는 Vincenzoបាននាំឲ្យមានតម្រូវការខ្ពស់សម្រាប់មាតិកាទូរទស្សន៍កូរ៉េដោយបង្កើនប្រាក់ចំណូលពីការផ្ដល់អាជ្ញាប័ណ្ណការផ្សាយនិងការចែកចាយទី2ទេសចរណ៍ការកើនឡើងនៃ Hallyu បានទាក់ទាញភ្ញៀវទេសចរអន្តរជាតិរាប់លាននាក់ទៅកាន់កូរ៉េខាងត្បូងអ្នកគាំទ្រវិស័យ K-pop K-drama និងវប្បធម៌កូរ៉េមកទស្សនាប្រទេសនេះសម្រាប់ការប្រគំតន្ត្រីជួបជាមួយអ្នកដែលពួកគេគាំទ្រនិងដើម្បីទទួលបទពិសោធន៍ពីវប្បធម៌ដោយផ្ទាល់គេហទំព័រពេញនិយមដែលមានទំនាក់ទំនងជាមួយ K-pop និង K-drama រួមទាំងទីតាំងថតរឿងនិងទីស្នាក់ការក្រុមហ៊ុនកម្សាន្តបានក្លាយជាកន្លែងទាក់ទាញទេសចរដ៏សំខាន់ទេសចរដែលទាក់ទងនឹង Hallyu បាននាំឲ្យមានការរីកចម្រើននៃឧស្សាហកម្មបដិសណ្ឋារកិច្ចរួមទាំងសណ្ឋាគារភោជនីយដ្ឋាននិងសេវាកម្មទេសចរផ្សេងៗទៀតទី3ការនាំចេញផលិតផលអាហារនិង K-fashion រឿងភាគកូរ៉េកាន់តែល្បីល្បាញធ្វើឲ្យផលិតផលថែរក្សាសម្រស់កូរ៉េកាន់តែមានទីផ្សាររួមជាមួយ style កូរ៉េមានឥទ្ធិពលលើនិន្នាការម៉ូដអន្តរជាតិដូច្នេះបានជំរុញការនាំចេញក្នុងវិស័យម៉ូដនិងសម្លៀកបំពាក់កាន់តែច្រើនម្យ៉ាងទៀតអាហារកូរ៉េទទួលបានប្រជាប្រិយភាពទូទាំងពិភពលោកដែលរួមចំណែកដល់ការកើនឡើងនៃការនាំចេញផលិតផលអាហារដូចជាគីមឈីមីកញ្ចប់ទឹកជ្រលក់កូរ៉េជាដើមទី4ការវិនិយោគផ្ទាល់ពីបរទេស FDI និងកំណើនសេដ្ឋកិច្ច Digital នៅពេលដែលវប្បធម៌កូរ៉េខាងត្បូងកាន់តែមានឥទ្ធិពលលើសកលលោកក្រុមហ៊ុនបរទេសបានបណ្ដាក់ទុនកាន់តែច្រើនឡើងលើការកម្សាន្តបច្ចេកវិទ្យានិងទំនិញប្រើប្រាស់របស់កូរ៉េភាពជាដៃគូអន្តរជាតិការបណ្ដាក់ទុនរួមគ្នានិងការសហការកំពុងកើនឡើងដែលជំរុញសេដ្ឋកិច្ចបន្ថែមទៀតភាពជោគជ័យរបស់ K-pop និង K-drama នៅលើវេទិកាដូចជា YouTube, Spotify និង Netflix បានរួមចំណែកដល់សេដ្ឋកិច្ច Digital ទី5ការបង្កើតការងារភាពជោគជ័យជាសកលរបស់ Hallyu បាននាំឲ្យមានការរីកចម្រើននៃឧស្សាហកម្មដែលភ្ជាប់ដោយផ្ទាល់ទៅនឹងការកម្សាន្តនិងវប្បធម៌រួមទាំងការផលិតតន្ត្រីភាពយន្តប្រព័ន្ធផ្សព្វផ្សាយនិងការគ្រប់គ្រងព្រឹត្តិការណ៍លើពីនេះវាបានបង្កើតការងារក្នុងវិស័យគាំទ្រដូចជាទេសចរណ៍ទីផ្សារ
ការបកប្រែនិងទំនាក់ទំនងអន្តរជាតិប្រជាជនកូរ៉េខាងត្បូងជាច្រើនរួមទាំងអ្នកគ្រប់គ្រងភ្នាក់ងារអ្នកសម្ដែងនិងបុគ្គលិកបច្ចេកទេសទទួលបានអត្ថប្រយោជន៍ពីការរីកចម្រើននៃវិស័យកម្សាន្តជារួម Hallyu មិនត្រឹមតែបានជំរុញឥទ្ធិពលវប្បធម៌របស់ប្រទេសកូរ៉េខាងត្បូងជាសកលប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានផ្សារភ្ជាប់ទៅជាអត្ថប្រយោជន៍សេដ្ឋកិច្ចយ៉ាងច្រើនផងដែរតាមរយៈការនាំចេញទេសចរការបង្កើតការងារនិងវេទិកា Digital ជាសកល Hallyu នៅតែបន្តជាកម្លាំងចលករសម្រាប់សេដ្ឋកិច្ចកូរ៉េខាងត្បូងដោយបានរួមចំណែករាប់ពាន់លានដុល្លារជារៀងរាល់ឆ្នាំ។